នៅព្រឹកមិញនេះនៅទីស្តីការក្រសួងការបរទេសបានប្រ rup ពិធីអបអរសាទរការដាក់បញ្ចូលប្រាសាទកោះកេរជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការយូនីសកូដែលពិធីអបអរសាទរការដាក់បញ្ចូលប្រាសាទកោះកេរជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះបានប្រព្រឹត្តទៅដោយមានការចូលរួមពីលោកដំសនីយុនមីនរដ្ឋលេខាធិការក្រសួងការបរទេសតំណាងលោកដំសនីតាសិហាអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងមានការចូលរួមពី ឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងការបរទេសនិងនាយកដ្ឋាននាយកដ្ឋានរងនៅក្នុងក្រសួងការបរទេសជាច្រើនរូបទៀតនៅក្នុងពិធីអបអរសាទរការដាក់បញ្ចោប្រាសាទកោះកេរជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះទៅនោះបន្ទាប់ពីបានប្រមូលຕົងជាតិនៃព្រះរាជាាចក្រកម្ពុជារួចមកពេលឈានចូលដល់ម៉ោង7ក៏បានធ្វើការទូងស្គរដោយអបអរសាទរព្រឹត្តិការចារប្រវត្តិសាស្ត្រនៃការដាក់បញ្ចោប្រាសាទកោះកេរជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះពេលនេះផងដែរ ស ोम បន្ទិយថារមណីយដ្ឋានប្រាសាទកោះកេរត្រូវបានចុះបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកជាផ្លូវការរបស់អង្គការ UNESCO នៅថ្ងៃទី17ខែកញ្ញាឆ្នាំ2023នៅទីក្រុងរិយ៉ាដប្រទេសអារ៉ាប៊ីសាអូឌីត ដើម្បីអបអរសាទរព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំដល់គ្រប់ក្រសួងស្ថាប័ននៃរាជរដ្ឋាភិបាលនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិព្រមទាំងអំពាវនាវដល់បងប្អូនជនរួមជាតិកម្ពុជាគ្រប់រូបរួមគ្នាប្រៀបចំការវាយកងទួងស្គរគូសត្រដោកតាមក្របមជ្ឈបាយដែលខ្លួនមានដើម្បីអបអរសាទរព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រដ៏មានសារៈសំខាន់នេះ